បុខាស្នើឲ្យសុំឲ្យក្រុមហ៊ុន Facebook គឺជួយផងខណៈដែលផ្នែកផ្លូវចរាចរណ៍កំពុងតែចូល report នៅក្នុងផេកខ្លួនបងប្អូនជាទីគ្រប់រອບអានបុខាតំណងជាព្រួយបារម្ភចំពោះផេករបស់ខ្លួនខ្លាចបាត់បងហើយនៅក្នុងមួយរយៈចុងក្រោយនេះក្រោយពេលដែលលោកបាននិយាយពាក្យសម្ដីមិនសមរម្យមកកាន់មហាជនផ្លូវចរាចរណ៍ពិសេសមកកាន់កម្ពុជារហូតមកទល់នឹងពេលបច្ចុប្បន្ននេះក៏មានករណីជាច្រើនដូចជាករណីចូល report អំពីសម្ណាក់ជនជា មកកាន់លោកដុកទ័រស៊ឹមរតនាជាដើមបណ្ដាលឲ្យភ័យរបស់លោកដុកទ័រស៊ឹមរតនាជួបបញ្ហាបន្តែនៅពេលដែលឃើញបែបនេះនៅពេលដែលលោកដុកទ័រស៊ឹមរតនាលោកបានមានប្រសាសន៍ចំចំគល់ដៅដែលធ្វើឲ្យជំនឿថៃសង្ស័យនឹងការមិនពេញចិត្តនិងតបតមកវិញជាមួយនឹងការរីផតនៅក្នុងនោះផងដែរព័ត៌មានរបស់យើងពាក់ព័ន្ធជាមួយនឹងលោកស៊ឹមរតនាដែលលោកបានមានប្រសាសន៍ ចាំចាំគោលដៅបែបនេះក៏រងនឹងការរីぽតដូចគ្នាហើយក៏ត្រូវបានលុបចោលភ្លាមភ្លាមយ៉ាងណាក៏ដោយចំពោះបញ្ហានេះផងដែរយើងងាកមកមើលលោកប៊ូខែវិញលោកកំពុងតែប្រួយបារម្ភយ៉ាងខ្លាំងនៅក្នុងពេលថ្មីថ្មីនេះរហូតស្នាសុំឲ្យក្រុមហ៊ុន Facebook ជួយទប់ស្កាត់ចំពោះការរីぽតពីមហាជនខ្មែរដូច្នោះកុំអោយប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like ដើម្បីទទួលបានព័ត៌មានថ្មីថ្មីបន្ថែមទៀត បព្វជិតទីក្រុំរពបានពពន់ជាមួយនឹងព័រមីនដកដៅរបស់មហាជនខ្មែរជាមួយនឹងជនជិតគួយឬក៏ហៅថាអក្របីលោកប៊ូខៃនៅមួយរយៈចុងក្រោយនេះកំពុងតែខ្លាយទៅជាប្រធានបទយ៉ាងក្តៅគគុកក្រោយពេលដែលភេចរបស់លោកត្រូវបានគេចូលទៅ report ជាបន្តបន្ទាប់នៅក្នុងនោះផងដែរលោកបានចោតថ្កម្លែថាគឺលេងខូចធ្វើបាបលោកនិងរហូតដល់ធ្នាក់បឹង ដឹងទៅកាន់ក្រុមហ៊ុន Facebook តែម្ដងចំចំយ៉ាងណាក៏ដោយនៅក្នុងនោះផងដែរដោយ ਲੋ កបានសរសេររៀបរាប់ថាគឺឌីវម៉ាកស៊ូកាប៉េតនៅក្នុងនោះផងដែរសូមមេត្តាជួយទប់ស្កាត់ចំពោះការ report នៅក្នុងនោះផងដែរការលើកឡើងរបស់ប៊ូខៅនេះបានបង្កឲ្យមានការចាប់អារម្មណ៍យ៉ាងខ្លាំងអំពីសម្ដេចមហាជុនខ្មែរប៉ុន្តែយ៉ាងណាក៏ដោយបើយងទៅតាមការបញ្ជាក់ ការណៃរបស់លួរឿងលោកប៊ូខៅនេះគឺលោកប៊ូខៅបានធ្វើមុននោះទេដោយសារតែរឿងចំបងដំបងឡើយគឺដោយសារតែបានអួតចម្ពោះក្បាច់គុណមួយថៃថាអាចជាជាងក្បាច់ ជាងគុនខ្មែរកម្ពុជានោះរហូតមកទុននឹងពេលបច្ចុប្បន្ននៅពេលដែលអួតហើយมันតวนបានប្រមាណក៏និយាយលើកឡើងថាខ្លួនឯងគឺជាជនជាតិគួយអញ្ចឹងមានន័យថាជាជនជាតិថៃច្បាស់លាស់ពិតប្រាកដมันមានជាប់ពាក់ព័ន្ធជាមួយនឹងជនជាតិខ្មែរឯនោះទេករណីចំណុចនេះហើយដែលធ្វើឲ្យមហាជនមានការខឹងសម្បាយ៉ាងខ្លាំងដែលក៏ឡាសសំដីមួយផ្លែតនេះរហូតមកទុននឹងពេលបច្ចុប្បន្នបន្តពីផ្ទុះក៏ក្រាញចំពោះរឿងនេះហើយឲ្យឡើយនេះ រឿងរាវជនជិតគួយក៏បានទាលុយពីសហព័ន្ធខ្មែរឲ្យជួយរកលុយឲ្យខ្លួននៅពេលដែលខ្លួននឹងគឺត្រូវបានអះអាងថានៅពេលដែលមកប្រកួតនៅខ្មែរគឺមានការខ្វះលុយរហូតដល់2.2ជើង2លានបាតដែលនៅក្នុងនោះផងដែរគឺត្រូវបានបកស្រាយហើយគឺជាក្រុមហ៊ុនរបស់ថៃដែលមកធ្វើការវិនិយោគជាមួយនឹង ការរៀបចំកិលាប្រដាននេះឲ្យបាយជាមិនផ្ដល់នៅថវិកាឲ្យជនជាតិថៃឲ្យចំពុះប៊ូខែខ្វះលុយនេះគឺដោយសារតែថៃខ្លួនឯងទេថៃបោកថៃឲ្យមិនត្រឹមតែបំណងបោកទាំងខ្មែរថែមទៀតផងគឺអ្នករៀបចំឆាកចំនួន5000ដុល្លារមិនទាន់ឲ្យគេនៅឡើយដោយចំណុះពលរដ្ឋនេះមានបំណងដើម្បីទៅទួបបានពលរដ្ឋថ្មីថ្មីបន្ថែមទៀតសូម Subscribe នឹងឡើយ